សូមចុចលើ Subscribe ហើយចុចលើរូបកណ្ដឹងច្បាប់ជាទ្រឹស្ដីដែលមនុស្សតាក់តែសង្គ្រាមកើតចេញពីហើយខាងក្រោមនេះគឺជាខ្លឹមសារទាំងស្រុងនៃប្រកាសដែលនិយាយអំពីការផ្តល់សេវាសាធារណៈដោយក្រសួងការងារនិងបណ្តុះបណ្តាលវិជ្ជាជីវៈប្រកាសនេះគឺប្រកាសលេខ714 សហវចុចប្រកចឹងយោងប្រកាសស្ដាប់អីទាំងឡាយនេះទៀតទាំងឡាយខ្ញុំមិនអានខ្ញុំសូមអានដល់សម្រាប់ប្រការ1អនុញ្ញាតឲ្យក្រសួងការងារនិងបណ្តុះបណ្តាលវិជ្ជាជីវៈប្រមូលចំណូលអំពីកម្រៃសេវាសាធារណៈសម្រាប់គុណប្រយោជន៍ដល់ថវិកាជាតិប្រការ2សេវាសាធារណៈដែលដល់ដោយក្រសួងការងារនិងបណ្តុះបណ្តាលវិជ្ជាជីវៈត្រូវរៀបចំជាកម្រងសេវាសាធារណៈដែលមានរាយលម្អិតអំពីប្រភេទសេវាតម្លៃសេវារយៈពេលអតិបរមានៃការផ្ដល់សេវានិងសុពលភាពទៅតាមប្រភេទនៃសេវានីមួយៗដោយមានជាប់ក្នុងឧបសម្ព័ន្ធទី1និងឧបសម្ព័ន្ធទី2ហើយដែលមានភ្ជាប់ទៅនឹងប្រកាសអន្តរក្រសួងនេះស្រាប់ប្រការ3ក្រសួងការងារនិងបណ្តុះបណ្តាលវិជ្ជាជីវៈត្រូវផ្សព្វផ្សាយជាសាធារណៈជាពិសេសនៅកន្លែងផ្ដល់សេវាសាធារណៈនៅបិទផ្សាយប្រកាសអន្តរក្រសួងនិងកម្រងសេវាសាធារណៈដែលមានរួមទាំងឧបសម្ព័ន្ធប្រកាសអន្តរក្រសួងនេះព្រមទាំងនីតិវិធីនិងលក្ខខណ្ឌសម្រាប់ការផ្ដល់សេវាតាមដែលមានឯកសារពាក់ព័ន្ធនៅកន្លែងផ្ដល់សេវាសាធារណៈត្រូវរៀបចំឲ្យមានកន្លែងទទួលបណ្ដឹងតវ៉ាដែលអាចកើតមានឡើងជាយថាហេតុជាពិសេសក្នុងករណីមានអនុវត្តខុសពីស្តង់ដារសេវាឬមានយកកម្រៃសេវាលើសពីការកំណត់ឬការផ្ដល់សេវាសាធារណៈមានការយឺតយ៉ាវហួសរយៈពេលបរិមាណដែលត្រូវបានកំណត់ជាដើមការទទួលបណ្ដឹងតវ៉ារបស់អតិថិជនត្រូវមានការបើកទូលាយជាដោយមានការដាក់ប្រអប់សម្បត្តិលេខទូរស័ព្ទសារអេឡិចត្រូនិកដែលផ្ដល់ឱកាសឲ្យមានអតិថិជនអាចមានធ្វើទំនាក់ទំនងឬប្តឹងទៅខុទ្ទកាល័យរដ្ឋមន្ត្រីក្រសួងការងារនិងបណ្តុះបណ្តាលវិជ្ជាជីវៈឬអង្គភាពប្រឆាំងអំពើពុករលួយផងដែរក្នុងករណីមានការប្តឹងតវ៉ាក្រសួងការងារនិងបណ្តុះបណ្តាលវិជ្ជាជីវៈត្រូវត្រួតពិនិត្យនិងលទ្ធភាពដោះស្រាយឲ្យបានឆាប់និងដោះស្រាយតាមរយៈពេលយ៉ាងយូរ7ថ្ងៃនៅថ្ងៃធ្វើការដោយគិតចាប់ពីថ្ងៃការបោះជនប្រការ4ក្រសួងការងារនិងបណ្តុះបណ្តាលវិជ្ជាជីវៈត្រូវកំណត់ទីតាំងជាក់លាក់និងមន្ត្រីប្រចាំការដែលមានលក្ខណៈជាច្រកចេញចូលតែមួយនៅទីតាំងដែលបានកំណត់ដើម្បីទទួលបម្រើសេវាជូនអតិថិជនឲ្យបានទាន់ពេលវេលាតាមការកំណត់ទន្ទឹមនឹងនេះក្រសួងការងារនិងបណ្តុះបណ្តាលវិជ្ជាជីវៈត្រូវពង្រឹងនិងប្រព័ន្ធស្វ័យប្រវត្តិកម្ម online system សម្រាប់ការផ្ដល់សេវាសាធារណៈឲ្យកាន់តែមានភាពងាយស្រួលមានតម្លាភាពនិងប្រព័ន្ធប្រសិទ្ធភាពដោយឡែកចំពោះការផ្ដល់សេវាសាធារណៈរបស់មន្ទីរការងារនិងបណ្តុះបណ្តាលវិជ្ជាជីវៈរាជធានីខេត្តត្រូវបន្តអនុវត្តតាមយន្តការនិងនីតិវិធីដែលមានស្រាប់រហូតដល់ការប្រមូលផ្ដុំសេវាឲ្យធ្វើឡើងតាមរយៈយន្តការច្រកចេញចូលតែមួយរបស់រាជបាលថ្នាក់ក្រោមជាតិមាត្រា5រាល់ការទូទាត់
ប្រាក់ចំណូលដល់ផ្ទាល់ជាសាច់ប្រាក់ឬជាមូលទានប័ត្រលើការប្រមូលចំណូលពីកម្រៃសេវាសាធារណៈត្រូវប្រើប្រាស់បង្កាន់ដៃបង់ប្រាក់ដែលបើកដោយក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុស្របតាមប្រកាសលេខ272សហវចុចប្រកចុះថ្ងៃទី17ខែមីនាឆ្នាំ2011ស្តីអំពីការដាក់ឲ្យប្រើប្រាស់បង្កាន់ដៃបង់ប្រាក់និងសារាចរណែនាំលេខ005សហវចុះថ្ងៃទី17ខែមីនាឆ្នាំ2011ស្តីអំពីការគ្រប់គ្រងបង្កាន់ដៃបង់ប្រាក់របស់ក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុមាត្រា6ការកែប្រែភារកិច្ចរបស់ការកែប្រែភារកិច្ចលើការផ្តល់សេវាសាធារណៈរវាងរដ្ឋបាលកណ្ដាលក្រសួងការងារនិងបណ្ដុះបណ្ដាលវិជ្ជាជីវៈនិងមន្ទីរការងារនិងបណ្ដុះបណ្ដាលវិជ្ជាជីវៈរាជធានីខេត្តកំណត់ដោយប្រកាសរបស់រដ្ឋមន្ត្រីក្រសួងការងារទទួលបន្ទុករបស់រដ្ឋមន្ត្រីក្រសួងការងារនិងបណ្ដុះបណ្ដាលវិជ្ជាជីវៈក្រសួងការងារនិងបណ្ដុះបណ្ដាលវិជ្ជាជីវៈត្រូវផ្ញើប្រកាសនេះចំនួន1ច្បាប់ជូនក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុដើម្បីជាព័ត៌មាននិងការតាមដានការអនុវត្តប្រការ7រដ្ឋបាលកណ្ដាលក្រសួងការងារនិងបណ្ដុះបណ្ដាលវិជ្ជាជីវៈនិងមន្ទីរការងារនិងបណ្ដុះបណ្ដាលវិជ្ជាជីវៈតាមរាជធានីខេត្តត្រូវរៀបចំគម្រោងចំណូលថវិកាប្រចាំឆ្នាំដាក់ដោយឡែកពីគ្នាដោយមានមូលដ្ឋានគ្រោងគិតចំណូលច្បាស់លាស់និងគ្រោងចំណូលលម្អិតទៅតាមប្រភេទសេវានីមួយៗយោងតាមភារកិច្ចប្រមូលចំណូលរបស់ខ្លួននៅពេលអនុវត្តចំណូលរដ្ឋបាលកណ្ដាលក្រសួងការងារនិងបណ្ដុះបណ្ដាលវិជ្ជាជីវៈនិងមន្ទីរការងារតាមរាជធានីខេត្តត្រូវទទួលខុសត្រូវប្រកាសលើប្រាក់ចំណូលប្រមូលបានបង់ប្រាក់ចំណូលនិងធ្វើស្លាកក្បាត់ចំណូលថវិកាជាតិព្រមទាំងចុះកិច្ចបញ្ជីការគណនេយ្យស្តីអំពីកិច្ចប្រតិបត្តិការចំណូលនិងកត់ត្រាតាមដានប្រាក់ចំណូលនៅក្នុងជំពូកគណនេយ្យអនុគណនេយ្យនៃមាតិកាចំណូលថវិកាមាត្រា8ក្រសួងការងារនិងបណ្ដុះបណ្ដាលវិជ្ជាជីវៈត្រូវធ្វើរបាយការណ៍ស្តីអំពីការអនុវត្តចំណូលប្រចាំខែប្រចាំឆ្នាំដើម្បីមកប្រចាំឆ្នាំផ្ញើមកក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុឲ្យបានមុនថ្ងៃទី10នៃខែបន្ទាប់សម្រាប់របាយការណ៍ប្រចាំខែនិងឲ្យបានមុនថ្ងៃទី15ខែមករាសម្រាប់ប្រចាំឆ្នាំបន្ទាប់ពីរបាយការណ៍ប្រចាំឆ្នាំមន្ទីរការងារនិងបណ្ដុះបណ្ដាលវិជ្ជាជីវៈត្រូវធ្វើរបាយការណ៍ស្តីពីការអនុវត្តចំណូលប្រចាំខែនិងប្រចាំឆ្នាំធ្វើផ្ញើជូនក្រសួងការងារនិងបណ្ដុះបណ្ដាលវិជ្ជាជីវៈនិងមន្ទីរសេដ្ឋកិច្ចហិរញ្ញវត្ថុរាជធានីខេត្តឲ្យបានមុនថ្ងៃទី10នៃខែបន្ទាប់សម្រាប់រាយការណ៍ប្រចាំខែនិងឲ្យបានមុនថ្ងៃទី15ខែមករានៃឆ្នាំបន្ទាប់សម្រាប់របាយការណ៍ប្រចាំឆ្នាំប្រការ9កម្រងសេវាសាធារណៈដោយមានចែងក្នុងឧបសម្ព័ន្ធនៃប្រកាសអន្តរក្រសួងនេះអាចកែប្រែបានតាមការចាំបាច់តាមរយៈប្រកាសអន្តរក្រសួងរដ្ឋមន្ត្រីក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុនិងរដ្ឋមន្ត្រីក្រសួងការងារនិងបណ្ដុះបណ្ដាលវិជ្ជាជីវៈប្រការ10ត្រូវបាននារីកប្រកាសរួមលេខ1009សហវចុះប្រកចុះថ្ងៃទី28ខែធ្នូឆ្នាំ2012ស្ដីពីការផ្តល់សេវាសាធារណៈរបស់ក្រសួងការងារនិងបណ្ដុះបណ្ដាលវិជ្ជាជីវៈអញ្ចឹងប្រកាសលេខ1009នេះនារីកហើយណាឈប់ប្រើបទបញ្ញត្តិទាំងឡាយណាដែលផ្ទុយពីប្រកាសអន្តរក្រសួងនេះត្រូវទុកជានិរាកប្រការ11
អគ្គលេខាធិការនាយកខុទ្ទកាល័យអគ្គនាយកអគាធិការប្រធានអគ្គនាយកដ្ឋាននិងប្រធានអង្គភាពពាក់ព័ន្ធនៃក្រសួងការងារនិងបណ្ដុះបណ្ដាលវិជ្ជាជីវៈនិងក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុត្រូវទទួលបន្ទុកអនុវត្តប្រកាសអន្តរក្រសួងនេះតាមភារកិច្ចរៀងៗខ្លួនចាប់ពីថ្ងៃទី1ខែសីហាឆ្នាំ2018នេះតទៅធ្វើនៅ7កើតខែទុតិយស័កឆ្នាំចសម្រិតស័កពុទ្ធសករាជ2562ធ្វើនៅរាជធានីភ្នំពេញថ្ងៃទី19កក្កដាឆ្នាំ2018រដ្ឋមន្ត្រីក្រសួងការងារនិងបណ្ដុះបណ្ដាលវិជ្ជាជីវៈឥតសំហេងទេសរដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុអគ្គបណ្ឌិតសភាចារអូនពាន់មនីរតន៍អញ្ចឹងប្រកាសអន្តរក្រសួងលេខ714នេះយើងអនុវត្តចាប់ពីថ្ងៃទី1ខ្លឹមសារប្រកាសនេះចប់តែប៉ុណ្ណេះហើយយើងចូលទៅមើលឧបសម្ព័ន្ធទាំងអស់គ្នាហើយឧបសម្ព័ន្ធនេះមាន2ណាគឺឧបសម្ព័ន្ធទី1និងឧបសម្ព័ន្ធទី2ឥឡូវខ្ញុំបង្ហាញតែឧបសម្ព័ន្ធទី2ទេហើយឧបសម្ព័ន្ធទី2នេះគឺការផ្ដល់សេវាសាធារណៈដោយមន្ទីរការងារនិងបណ្ដុះបណ្ដាលវិជ្ជាជីវៈរាជធានីខេត្តអញ្ចឹងឧបសម្ព័ន្ធទី1គឺនិយាយអំពីផ្ដល់សេវាដោយក្រសួងឥឡូវខ្ញុំសូមបង្ហាញជូនតែការផ្ដល់សេវានៅកម្រិតខេត្តអញ្ចឹងយើងមានទាំងអស់4ទំព័រខ្ញុំសូមអានជូនអញ្ចឹងខាងនេះគឺលេខរៀងណាលេខរៀងសេវាទី1ទី2ទាំង3មកតទៅទៀតអានេះបរិយាយណាបរិយាយពីទម្រង់បែបបត់នៃការបំពេញអានេះគឺតម្លៃសេវាណាគិតជារៀលហើយខាងនេះរយៈពេលនៃការបម្រើសេវាហ្នឹងមួយថ្ងៃបានហើយអាស្ដាំនេះគឺសុពលភាពតម្លៃសេវាហ្នឹងរយៈពេល1ឆ្នាំ1ខែ1ថ្ងៃអញ្ចឹងទៅអស់ពេលហ្នឹងយើងមកធ្វើតទៀតអញ្ចឹងទី1ការចោះបញ្ជីការនិងសំណុំបែបបទស្ដីអំពីសហគ្រាសគ្រឹះស្ថានដែលមានកម្មករយោជិតពី1នាក់ដល់7នាក់អញ្ចឹងទី1គឺស្នើសុំបញ្ជីការលើសេចក្តីជូនដំណឹងបើកសហគ្រាសតម្លៃអាករតែ 20,000 រៀលទេហើយរយៈពេល15ថ្ងៃមានសុពលភាព3ឆ្នាំបញ្ជីការលើសិភៅបញ្ជីប្រចាំគ្រឹះស្ថានតម្លៃវាគឺ 60,000 រៀលរយៈពេលបម្រើសេវា7ថ្ងៃសុពលភាពវាគឺអចិន្ត្រៃយ៍រហូតដល់ដល់ក្រុមហ៊ុនបណ្ដោថ្មី3ចុះបញ្ជីការលើសិភៅបើកប្រាក់សិភៅបើកប្រាក់គឺមាន 80,000 រៀលណាបងអាកររយៈពេលបម្រើសេវា7ថ្ងៃហើយសុពលភាពអចិន្ត្រៃយ៍អញ្ចឹងបើសិនបើក្រុមហ៊ុនមួយដែលមានកម្មករយោជិតតិចជាងឬក៏ស្មើ7នាក់ចុះក្រោមអញ្ចឹងគាត់ត្រូវបងអាករអស់តែប៉ុណ្ណេះទេអស់តែ 16,000 រៀលទេគឺយើងបងអាករចូលរត់បាទតែគាត់ចូលរត់គឺអស់តែ 16,000 រៀលទេចំណុចទី2ធំគឺការចុះបញ្ជីការបែបបទទឹកតការសុំបែបបទស្ដីពីសហគ្រាសណាគ្រឹះស្ថានដែលមានកម្មករយោជិតចាប់ពី8នាក់ដល់100នាក់អញ្ចឹងពី8នាក់ទៅ100នាក់តើបងអាករប៉ុន្មានយើងមើលទៅទាំងអស់គ្នា1ការចុះបញ្ជីការលើស្ដីប្រកាសជូនដំណឹងអំពីបើកសហគ្រាសតម្លៃវា 30,000 រយៈពេលបម្រើសេវា15ថ្ងៃសុពលភាព3ឆ្នាំបញ្ជីការទៅលើសិភៅប្រចាំបញ្ជីប្រចាំគ្រឹះស្ថាន 60,000 រៀល7ថ្ងៃបានសុពលភាពអចិន្ត្រៃយ៍សិភៅបើកប្រាក់គឺ 80,000 រៀលរយៈពេលសេវា7ថ្ងៃហើយសុពលភាពអចិន្ត្រៃយ៍ហើយបទបញ្ជាផ្ទៃក្នុងគឺមានតម្លៃសេវាដល់ទៅ 60,000 រៀលចំណុចទី3ណាចំណុចទី3ធំគឺចុះបញ្ជីការដដែលបែបបទវិញដដែលគឺកម្មករយោជិតចាប់ពី101ដល់500ចុះបញ្ជីការលើស្ដីប្រកាសជូនដំណឹងបើកគឺ 10,000 រៀលរយៈពេល15ថ្ងៃហើយសុពលភាព3ឆ្នាំចុះបញ្ជីការទៅលើសិភៅបញ្ជីប្រចាំគ្រឹះស្ថាន 80,000 រៀលបាទឡើងជាងមិញ 20,000 មិញទៅ6ឡើង 20,000 គឺ 80,000 ហើយសិភៅបើកប្រាក់ 12,000 រៀល7ថ្ងៃសុពលភាពអចិន្ត្រៃយ៍ហើយទឹកតការទៅលើបទបញ្ជាផ្ទៃក្នុង
ប្រចាំរបស់សហគ្រាសគឺតម្លៃ 60,000 ដុល្លារ ហើយរយៈពេលបម្រើសេវា 60 ថ្ងៃ និងសុពលភាពវាគឺអចិន្ត្រៃយ៍ធ្វើតែម្ដងប្រើមួយជីវិត ចំណុចទី 4 គឺយើងនិយាយអំពីចុះបញ្ជីការដដែលបែបបទសហគ្រាសដែលមានកម្មករយោជិតចាប់ពី 501 នាក់ឡើងទៅណា 501 នាក់ឡើងទៅតម្លៃដូចតទៅ 1 គឺចុះបញ្ជីការទៅលើស្តីប្រកាសជូនដំណឹងមានតម្លៃ 20,000 រៀល រយៈពេលបម្រើសេវាគឺ 15 ថ្ងៃ សុពលភាព 3 ឆ្នាំ សិភៅបញ្ជីប្រចាំគ្រឹះស្ថានតម្លៃវាគឺ 80,000 រៀល រយៈពេលបម្រើសេវា 7 ថ្ងៃ សុពលភាពអចិន្ត្រៃយ៍ចុះបញ្ជីការទៅលើសិភៅបើកប្រាក់តម្លៃអាករ 12,000 រៀល ហើយរយៈពេល 7 ថ្ងៃ និងសុពលភាពអចិន្ត្រៃយ៍ បទបញ្ជាផ្ទៃក្នុងប្រចាំសហគ្រាសគឺមានតម្លៃ 60,000 រៀលដែរ រយៈពេលបម្រើសេវា 60 ថ្ងៃ សុពលភាពអចិន្ត្រៃយ៍ ហើយទី 5 នេះគឺការផ្ដល់លិខិតអនុញ្ញាតឲ្យប្រើប្រាស់ឲ្យសហគ្រាសគ្រឹះស្ថានធ្វើការបន្ថែមម៉ោង អញ្ចឹងបើសិនគាត់សុំធ្វើការបន្ថែមម៉ោងគឺសុំម្ដងតម្លៃអាករ 10,000 រៀល ហើយរយៈពេលបម្រើសេវា 7 ថ្ងៃ និងមានសុពលភាព 2 ខែ ម្ដងបានតែ 2 ខែទេបាទសុំអនុញ្ញាតធ្វើការថែមម៉ោង ហើយលេខ 7 នេះគឺអនុញ្ញាតស្នើសុំបើកប្រាក់តាមប្រព័ន្ធកុំព្យូទ័រគឺតម្លៃអាករ 20,000 រៀល 7 ថ្ងៃមានសុពលភាពអចិន្ត្រៃយ៍ ចំណុចទី 8 ការចេញលិខិតទទួលស្គាល់ប្រតិភូបុគ្គលិក អញ្ចឹង 8 បែងចែកជាតូចៗទៀតគឺទី 1 គឺសម្រាប់សហគ្រាសគ្រឹះស្ថានដែលប្រើប្រាស់កម្មករយោជិត ពី 8 នាក់ទៅដល់ 100 នាក់ គឺតម្លៃសេវា 80,000 រៀល សុពលរយៈពេលធ្វើគឺ 7 ថ្ងៃ ហើយសុពលភាព 2 ឆ្នាំ អញ្ចឹងប្រតិភូបុគ្គលិកគឺមានអាណត្តិ 2 ឆ្នាំដូចគ្នាណា យើងមើលតបុគ្គលិកតែសូមបញ្ជាក់ពី 8 នាក់ឡើងទៅបានមានប្រតិភូបុគ្គលិកណា ពី 101 ដល់ 500 តម្លៃសេវា 15,000 រៀល រយៈពេលបម្រើសេវា 7 ថ្ងៃ ហើយអាករចំនួន 2 ហើយរយៈសុពលភាពគឺ 2 ឆ្នាំ សម្រាប់ប្រតិភូបុគ្គលិកដែលមានសហគ្រាសក្នុងនោះមានកម្មករចាប់ពី 501 នាក់ដល់ 800 នាក់ តម្លៃសេវាគឺ 25,000 រយៈពេលដល់សេវា 7 ថ្ងៃ សុពលភាព 2 ឆ្នាំ អញ្ចឹងចំពោះគ្រឹះស្ថានដែលមានបុគ្គលិក 501 នាក់ដល់ 800 នាក់ តម្លៃសេវា 25,000 រយៈពេល 7 ថ្ងៃក្នុងការផ្ដល់សេវាសុពលភាព 2 ឆ្នាំ ប្រតិភូបុគ្គលិកដែលមានយោជកដែលមានក្រុមហ៊ុនដែលមានបុគ្គលិកធំជាង 801 នាក់ឡើងទៅ គឺតម្លៃសេវា 40,000 សុពលភាពរយៈពេលបម្រើសេវា 7 ថ្ងៃសុពលភាព ចំណុចទី 9 ដល់សេវាទី 9 នេះគឺការស្នើសុំបែបបទពង្រឹងគុណជាង អញ្ចឹងបែបបទគឺតម្លៃ 5,000 រៀល ហើយរយៈពេលស្នើសុំសេវានោះគឺ 3 ថ្ងៃ សុពលភាព 1 ឆ្នាំ 10 ការផ្ដល់បានទទួលស្គាល់វិជ្ជាជីវៈគឺ 5,000 រៀលដែរ រយៈពេល 15 ថ្ងៃ ក្រោយពីបានបញ្ចប់វគ្គបណ្ដុះបណ្ដាលសុពលភាពអចិន្ត្រៃយ៍បាទ អញ្ចឹងមានវិញ្ញាបនបត្រទទួលស្គាល់វិជ្ជាជីវៈខាងធ្វើគុណជាង ហើយចំណុចទី 11 គឺផ្ដល់សេវាវិញ្ញាបនបត្រធ្វើគុណជាង អាមិញគ្រាន់តែផ្ដល់លិខិតបញ្ជាក់ការសិក្សាអានេះដល់វិញ្ញាបនបត្រវិជ្ជាធ្វើគុណជាងគឺតម្លៃ 15,000 រៀល រយៈពេលសេវាគឺ 15 ថ្ងៃ ក្រោយពីបញ្ចប់វគ្គបណ្ដុះបណ្ដាលសុពលភាពអចិន្ត្រៃយ៍ ហើយចំណុចទី 12 បញ្ជីការទៅលើការបើកគ្រឹះស្ថានអប់រំបណ្ដុះបណ្ដាលបច្ចេកទេសវិជ្ជាជីវៈកម្រិតវិញ្ញាបនបត្ររយៈពេលចាប់ពី 3 ខែចុះ អញ្ចឹងគឺតម្លៃសេវាគឺ 2 លានរៀល សុពលភាពរយៈពេលរៀបចំសេវាហ្នឹងគឺ 30 ថ្ងៃ ហើយសុពលភាព 6 ឆ្នាំ អញ្ចឹងបើសិនជាគ្រឹះស្ថានណាដែលចង់បើកវិជ្ជាបច្ចេកទេសវិជ្ជាជីវៈ តម្លៃអាករសេវាវាគឺ 2 លានរៀល ប
បន្តសុពលភាពការចុះបញ្ជីការអនុញ្ញាតបើកគ្រឹះស្ថានអប់រំបណ្ដុះបណ្ដាលបច្ចេកទេសវិជ្ជាជីវៈកម្រិតវិញ្ញាបនបត្ររយៈពេល3ខែចុះបាទឥតគិតថ្លៃរយៈសេវា30ថ្ងៃ6ឆ្នាំសុពលភាពវាអានេះគឺបន្តបាទបន្តឡើងវិញមានន័យថា6ឆ្នាំមុនបានបើកហើយដល់6ឆ្នាំក្រោយអស់សូមបន្តសុពលភាពឡើងវិញគឺអត់អស់លុយទេចំណុចទី14ការចេញលិខិតបញ្ជាក់ទុតិយតាសម្រាប់កម្មករនិយោជិតជនកម្ពុជាតម្លៃសេវា 8,000 រៀលរយៈពេល15ថ្ងៃសុពលភាពវាអត់មានអីទេបាទគឺថេចចោលមានន័យថាអស់នៅពេលណាស្នើសុំថ្មីពេលនឹងទៀតអញ្ចឹងវិជ្ជាទុតិយតាគឺតើទៅលើសិភៅការងារជនកម្ពុជាបាទ15ការចេញលិខិតបញ្ជាក់ទុតិយតាសម្រាប់កម្មករនិយោជិតបរទេសមានន័យថាជនបរទេសដែលគាត់ធ្វើបានហើយតែគាត់បាត់ទៅវិញឬខូចប្រើឡើងបានអញ្ចឹងគាត់ស្នើសុំ print ដងទៀតអស់ 80000 រៀលរយៈពេលបម្រើសេវាគឺ15ថ្ងៃហើយសុពលភាពរហូតដល់ថ្ងៃ31ធ្នូនៃឆ្នាំដែលគាត់ស្នើសុំតែក្នុងនេះគេមិនបញ្ជាក់ទេតែខ្ញុំបញ្ជាក់ខាងក្រៅប៉ុណ្ណឹងបានការងារគឺមានសុពលភាពតែមួយឆ្នាំទេគាត់បាត់ថ្ងៃណាធ្វើឡើងវិញគឺធំតែថ្ងៃ31ធ្នូគឺផុតសុពលភាពហើយចំណុច16ការចុះបញ្ជីការលើកិច្ចសន្យាការងារជនបរទេសកិច្ចសន្យាការងារដែលមានសុពលមានថេរវេលាកំណត់មានការបរិច្ឆេទចាប់ពីចាប់ផ្ដើមនិងការបរិច្ឆេទចប់ច្បាស់លាស់អញ្ចឹងគឺតម្លៃសេវា 40000 រៀលរយៈពេលបម្រើសេវា15ថ្ងៃហើយសុពលភាពអាស្រ័យទៅលើសម័យខ្លួនអ្នកប្រើប្រាស់ជាមួយយោជិតបរទេសហ្នឹងប៉ុន្តែសម្ភារៈកិច្ចសន្យាគឺមានសុពលភាពវែងបំផុតត្រឹម2ឆ្នាំទេ17ការផ្ដល់សិភៅការងារជនកម្ពុជាចំនួនអាករ 80000 រៀលហើយសេវារយៈពេលផ្ដល់សេវា20ថ្ងៃសុពលភាពវាអចិន្ត្រៃយ៍18ផ្ដល់សេវាសិភៅនិងបានការងារជនបរទេសគឺអាករ 520,000 រៀលរយៈពេលផ្ដល់សេវា20ថ្ងៃហើយសុពលភាព1ឆ្នាំក្នុងនេះគេបែងចែកជា2ទៀតចំណូលចូលថវិកាជាតិគឺ 405,000 ឬក៏ 405,000 ហើយទូទាត់ជាមួយនឹងក្រុមហ៊ុន e-solution Cambodia យកតាមកិច្ចសន្យានិងកិច្ចព្រមព្រៀងគឺក្រុមហ៊ុនទទួលបាន115,000ហើយចំណុចទី19ការផ្ដល់បានការងារសិភៅការងារជនបរទេសតំបន់ត្រីកោណគឺ 440,000 មានន័យថា 44,000 ហើយរយៈពេលផ្ដល់សេវា20ថ្ងៃហើយសុពលភាព1ឆ្នាំដូចគ្នាហើយបែងចែកជា2គឺចំណូលចូលថវិកាជាតិ 32,500 ឬក៏ 325,000 រៀលហើយថវិកាទៅ e-solution គឺ 115,000 រៀលយើងបន្តទៅកម្រងសេវាចុងក្រោយនៅក្នុងកម្រិតមន្ទីរបាទទទួលខុសត្រូវរបស់មន្ទីរចំណុចទី20ការផ្ដល់សេវាបានការងារសិភៅការងារជនបរទេសតំបន់ជនបរទេសដែលស្នាក់នៅអចិន្ត្រៃយ៍នៅក្នុងប្រទេសកម្ពុជាយើងគឺតម្លៃសេវា360,000 រៀលឬក៏ 36,000 ស្មើនឹងរយៈពេលផ្ដល់សេវា20ថ្ងៃសុពលភាព1ឆ្នាំក្នុងនោះគេបែងចែកជា2ចំណូលថវិកាជាតិគឺ 245,000 រៀលឬក៏ 24,500 ហើយ e-solution គឺ 115,000 រៀលចំណុចទី21ការផ្ដល់សេវាប្រើប្រាស់ជនបរទេសប្រចាំឆ្នាំសម្រាប់សហគ្រាសគ្រឹះស្ថាននីមួយៗបាទស្នើសុំកូតាអាករគឺតម្លៃសេវាគឺ 200,000 ស្មើនឹង 20,000 ហើយរយៈពេលផ្ដល់សេវា20ថ្ងៃហើយសុពលភាព1ឆ្នាំដូចគ្នាហើយកូតាក៏បែងចែកជា2ដែរចំណូលចូលជាតិគឺ 85,000 ឬក៏ 85,000 រៀលហើយចូលទៅ e-solution អ្នកដែលចាត់ចែងដោះស្រាយ system ហ្នឹង 11,500 រៀលអញ្ចឹងកម្រងសេវាថ្មីរបស់ក្រសួងការងារណាគឺកម្រងសេវាលេខ
714ដែលស្ដីអំពីការទទួលសេវាសាធារណៈដោយក្រសួងការងារគឺសង្ខេបចប់ខ្លីប៉ុណ្នេះ